បាទសួស្តីថ្ងៃនេះជួបជាមួយខ្ញុំសំអូនជាថ្មីម្សាទៀតបាទនៅថ្ងៃនេះខ្ញុំសូមលើកយកនៅចំណុចមួយទៀតបាទដែលពាក់ព័ន្ធជាមួយនឹងការលក់បាទជាទូទៅខ្ញុំតែងតែសង្កេតមើលឃើញថាការលក់វាពឹងទៅលើអារម្មណ៍បាទដោយសារតែការងារនៅក្នុងពេលបច្ចុប្បន្ននេះគឺយើងធ្វើអ្វីមួយក៏ដោយយើងធ្វើដោយសារតែអារម្មណ៍យើងអារម្មណ៍ល្អយើងធ្វើកិច្ចការងារនោះបានលទ្ធផលល្អអារម្មណ៍យើងមិនល្អនៅពេលដែលយើងទៅធ្វើកិច្ចការងារណាមួយនោះក៏យើងទទួលបានលទ្ធផលមិនសូវជាល្អផងដែរចំពោះការលក់វិញក៏វាពាក់ព័ន្ធជាមួយនឹងអារម្មណ៍ខ្លាំងតែម្ដងដោយសារតែអតិថិជនបាទគាត់សម្រេចចិត្តទិញមិនមែនត្រឹមតែផលិតផលឬក៏សេវាកម្មនឹងល្អអាចផ្ដល់អត្ថប្រយោជន៍អាចផ្ដល់ផលចំណេញអាចជួយដោះស្រាយបញ្ហានឹងតាមមុខតាមយ៉ាងនឹងទេប៉ុន្តែគាត់សម្រេចចិត្តទិញមួយទៀតដោយសារតែអារម្មណ៍ដោយសារតែគាត់មានអារម្មណ៍បាទចង់ទិញផលិតផលឬក៏សេវាកម្មមួយនឹងអញ្ចឹងក្នុងនាមយើងជាអ្នកលក់យើងត្រូវដឹងថាអតិថិជនគាត់សម្រេចចិត្តដោយអារម្មណ៍រហូតទៅដល់80% បាទ 80% គឺគាត់សម្រេចចិត្តដោយអារម្មណ៍គាត់សប្បាយចិត្តគាត់រីករាយគាត់សម្រេចចិត្តទិញនៅពេលដែលគាត់អត់រីករាយគាត់អត់សប្បាយចិត្តគាត់អត់ពេញចិត្តជាមួយអ្នកលក់បាទទោះបីជាផលិតផលឬក៏សេវាកម្មនឹងល្អកម្រិតណាក៏ដោយក៏គាត់មិនទិញដែរបាទនេះអ្វីដែលខ្ញុំសង្កេតមើលឃើញជាក់ស្ដែងចឹងមានអ្នកលក់ខ្លះក្នុងពេលបច្ចុប្បន្ននេះយើងពាក់មុខបិសាចបាទយើងពាក់មុខយកដាក់អតិថិជននៅពេលដែលអតិថិជនចូលទៅដល់ទីតាំងចូលទៅដល់កន្លែងយើងហើយនោះពេលខ្លះយើងមានបញ្ហាផ្ទាល់ខ្លួនមួយចំនួននៅក្នុងគ្រួសារមិត្តភ័ក្តិឬក៏នៅកន្លែងការងារទទួលសម្ពាធបាទពីអ្នកគ្រប់គ្រងឬក៏ពី owner យើងចាប់ផ្ដើមអារម្មណ៍មួយអន់ស្រពន់ចិត្តមិនសប្បាយចិត្តនៅពេលដែលអតិថិជនចូលមកដល់យើងចាប់ផ្ដើមពាក់មុខយកបាទពាក់មុខបិសាចដាក់អតិថិជននៅពេលនោះយើងបាទมันបានដឹងខ្លួនថាយើងកំពុងតែបញ្ជូនអារម្មណ៍មួម៉ៅបាទអារម្មណ៍ខឹងអារម្មណ៍ក្រហល់ក្រហាយទៅឲ្យអតិថិជនយើងអាចដឹងខ្លួនទេប៉ុន្តែអតិថិជនគាត់ទទួលបានអាហ្នឹងតែអីគាត់អាចកត់សម្គាល់បានតាមរយៈទឹកមុខពីព្រោះបងប្អូនដែលសង្កេតឃើញនេះមនុស្សដែលបាទខឹងបាទមនុស្សដែលមួម៉ៅគាត់មិនដែលញឹមទេមុខញៅកញៅបាទពេលខ្លះយើងមើលគាត់ទៅបាទយើងអាចព្រីថាដូចមុខបីសាច់ដូចមុខខ្មោចព្រីបីសាច់ចឹងគាត់អត់សប្បាយចិត្តទេបាទអតិថិជនអាចកោតសម្គាល់ឡើងនឹងបានដល់ពេលអញ្ចឹងនៅពេលដែលយើងបញ្ជូនអារម្មណ៍បាទបញ្ជូននៅពាក្យសម្ដីបញ្ជូននៅទឹកមុខបាទដែលมันមានភាពរីករាយឲ្យគាត់ពេលខ្លះអតិថិជនមកដល់ហើយសួរនាំម៉ាត់ពីម៉ាត់យើងអត់ចង់ឆ្លើយអតិថិជនអាចបដូរចិត្តនៅក្នុងការសម្រេចចិត្តទិញវិញក៏មានដែរបងប្អូនប្រមាណអ្នកដែលកំពុងស្ដាប់ខ្ញុំនឹងហើយបងប្អូនមានបទពិសោធន៍យើងចូលទៅដល់កន្លែងណាមួយហើយយើងសួរគេមួយម៉ាត់ពីរម៉ាត់ហើយគេស្ទើរតែមិនចង់និយាយរួចយើងបងប្អូនដែលធ្លាប់មានបទពិសោធន៍តែនោះបងប្អូនអាចជួយខមមិនខាងក្រោមថាខ្ញុំធ្លាប់ជួបបទពិសោធន៍ចឹងខ្ញុំធ្លាប់ជួបអ្នកលក់ពាក់មុខយកពាក់មុខបីសាច់ដាក់ខ្ញុំបាទអញ្ចឹងនៅពេលដែលយើងជាអ្នកលក់យើងបញ្ជូនអារម្មណ៍បែបហ្នឹងយើងសម្ដែងកាយវិការបែបហ្នឹងដាក់អតិថិជនអតិថិជននឹងចាក់ចេញពីកន្លែងយើងអតិថិជននឹងមិនចូលមកទិញឬក៏មិនសម្រេចចិត្តទិញទោះបីជាគាត់ចូលមកដល់នឹងគាត់មានលុយគាត់មានថវិកាគ្រប់គ្រាន់ក្នុងការទិញផលិតផលយើងក៏ដោយទោះបីជាផលិតផលសេវាកម្មរបស់យើងល្អកម្រិតណាក៏ដោយនៅពេលដែលគាត់អត់សប្បាយចិត្តគាត់អត់ពេញចិត្តជាមួយនឹងអ្នកលក់គាត់នឹងមិនទិញទេបាទគាត់នឹងមិនទិញទេខ្ញុំជឿថាបែបហ្នឹងបាទអញ្ចឹងក្នុងនាមយើងជាអ្នកលក់យើងត្រូវចេះរៀបចំខ្លួនទោះបីជានៅពេលដែលយើងជួបរឿងរ៉ាវបាទ
ជួបបញ្ហាលំបាកកម្រិតណាក៏ដោយទាំងរឿងជីវិតផ្ទាល់ខ្លួនទាំងរឿងក្រុមគ្រួសាររឿងនៅកន្លែងការងារប៉ុន្តែនៅពេលដែលយើងជួបជាមួយអតិថិជនយើងកុំសម្ដែងឲ្យអតិថិជនចាប់ចំណុចនឹងបានឲ្យសោះពីព្រោះបាទចំណុចនឹងគឺជាចំណុចខ្សោយមួយដែលអតិថិជនចង់ចាំហើយចង់ចាំបានយូរទៀតបាទពេលខ្លះបងប្អូនដែលសង្កេតឃើញទេនៅពេលដែលយើងចូលទៅកន្លែងណាមួយហើយយើងទៅជួបអ្នកលក់ដែលគេគំរោះគំរើយដាក់យើងគេអត់សប្បាយចិត្តអីយើងបាទពេលខ្លះបើសិនជាយើងទិញរួចហើយយើងត្រឡប់ទៅវិញយើងអត់ចង់ចូលកន្លែងនោះសោះទៀតទេយើងអត់ចង់ចូលទេដោយសារអីយើងចូលទៅដល់យើងអត់សប្បាយចិត្តយើងអត់រំភើបបានអត់រីករាយនៅក្នុងការចែកលុយបាទអញ្ចឹងអ្នកលក់ដែលមិនមានភាពរីករាយនៅក្នុងខ្លួនបាទគាត់លក់អត់សូវបានទេខ្ញុំសង្កេតឃើញអ្នកលក់ភាគច្រើនដែលលក់អត់សូវបានមិនមែនមកពីផលិតផលឬក៏សេវាកម្មតែម្យ៉ាងទេមកពីយើងជាអ្នកលក់នឹងពេលខ្លះយើងពាក់មួកបីសាយដាក់អតិថិជនប៉ុន្តែអ្នកលក់ដែលលក់បានច្រើនពេលខ្លះផលិតផលសេវាកម្មរបស់គាត់អត់សូវល្អទេបាទហាងរបស់គាត់ក្រុមហ៊ុនរបស់គាត់មិនសូវជាល្អទេប៉ុន្តែមានអតិថិជនចូលច្រើនស្ទើរតែរកកន្លែងអង្គុយមិនបានបាទអញ្ចឹងដោយសារអីមិនមែនដោយសារតែផលិតផលសេវាកម្មតែម្យ៉ាងនឹងទេដោយសារតែអ្នកលក់មានភាពរស់រាយរាក់ទាក់ចេះប្រឹក្សាយោបល់ល្អជាមួយអតិថិជនចេះធ្វើយ៉ាងម៉េចឲ្យអតិថិជនសប្បាយចិត្តចេះធ្វើឲ្យអតិថិជនរីករាយបាទពេលអញ្ចឹងអ្នកទិញគាត់សប្បាយចិត្តបាទគាត់ទិញផលិតផលរួចគាត់សប្បាយចិត្តពេលខ្លះនៅពេលដែលមានមិត្តភក្តិមានបងប្អូនចង់ទិញចង់ប្រើប្រាស់ផលិតផលឬក៏សេវាកម្មនឹងគាត់អាចណែនាំថាអូកន្លែងនឹងល្អហាងនឹងគេល្អគេអាចប្រឹក្សាយោបល់ជាមួយយើងបានល្អផលិតផលគេក៏អាចទទួលយកបានតម្លៃរបស់គេក៏សមរម្យពិសេសអ្នកលក់បាទរស់រាយរាក់ទាក់ដល់ពេលអញ្ចឹងគាត់អាចណែនាំបានយើងអាចទទួលបានផលចំណេញពីការផ្សព្វផ្សាយរបស់ពួកគាត់យើងអាចបានអតិថិជនថ្មីថ្មីតាមរយៈពួកគាត់មួយទៀតបាទដូចសុភាសិតចិនមួយនិយាយថាប្រសិនបើអ្នកមិនទាន់ចេះញញឹមទេគួរកុំទាន់បើកហាងរស៊ីអីបាទនេះជាគំនិតពីជាគតិមួយដែលយើងគួរយកមកពិចារណាក្នុងកិច្ចការងាររស៊ីក៏ដោយក្នុងការប្រកបការងារក៏ដោយបាទនៅក្នុងការលក់ក៏ដោយពិសេសបំផុតការលក់វាពាក់ព័ន្ធជាមួយនឹងអារម្មណ៍បាទដោយសារតែយើងដឹងថាអតិថិជនសម្រាប់ចិត្តដោយអារម្មណ៍ 80% អញ្ចឹងកុំបញ្ជូនអារម្មណ៍ខឹងមួម៉ៅទៅអតិថិជនឯសោះយើងត្រូវជួយធ្វើយ៉ាងម៉េចឲ្យអតិថិជនសប្បាយចិត្តនៅពេលដែលគាត់កាន់តែសប្បាយចិត្តគាត់កាន់តែរីករាយគាត់នឹងចាយលុយកាន់តែច្រើនគាត់នឹងទិញពីយើងកាន់តែច្រើនគាត់នឹងនិយាយរឿងល្អល្អពីយើងកាន់តែច្រើនផងដែរបាទអរគុណច្រើនសម្រាប់បងប្អូនដែលតាមដានទស្សនាឬក៏តាមដានស្ដាប់នូវសម្ដីរបស់ខ្ញុំបាទជួបគ្នានៅវគ្គក្រោយតទៀតសម្រាប់អរលោកសិស្សបងប្អូនដែលមានមតិយោបល់ផ្សេងៗបងប្អូនអាចជួយខមមិននៅខាងក្រោមដើម្បីជាការចែករំលែកបន្ថែមទៀតផងដែរបាទអរគុណជួបគ្នានៅវគ្គក្រោយ